ថ្ងៃនេះមេក្តៅខ្លាំងណាស់បងប្អូនគិតហើយរនៅថាធ្វើម្ហូបអីឆ្ងាញ់បើមិនទាន់គិតទេមកសាកល្បងធ្វើម្ហូបអង្ក្រងអោបសាច់គោជាមួយខ្ញុំឆ្ងាញ់ណាស់ណាវាជារបៀបគ្រឿងក្លែមទេធ្វើហើយញ៉ាំជាមួយទឹកត្រជាក់ដឹងតែពេញចិត្តស្ដោកហ្មងហើយអ្វីដែលសំខាន់លើសនឹងទៅទៀតនោះគឺស្រួលធ្វើជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំដើរផ្សារឃើញអង្ក្រងក៏ទិញពងមួយខាំមេមួយខាំអស់ 6000 រៀលថែមសាច់គោកន្លះគីឡូអស់ 17000 រៀលរៀងធ្ងន់ក៏ដែរតែក៏មិនអីយូរម្ដងមកកន្លែងបន្លែទិញម្ទេសខ្ចី 1000 រៀលថែមរំដេងស្លឹកក្រូចសើចគល់ស្លឹកគ្រៃ 500 រៀលទៀតថ្ងៃនេះខ្ញុំទិញតែ 500 រៀលទេបងប្អូនដោយសារតែនៅផ្ទះមានសល់ខ្លះដែរសល់ពីថ្ងៃមុនទិញសាឡាត់ស្រួយមួយដុំអស់ 4000 រៀលអ្នកលក់ចិត្តល្អថែមម្ទេសនាងដៃឲ្យពី 3 គ្រាប់ទៀតមកផ្ទះវិញបងប្អូនហើយឃើញអត់ម៉ោង 7:06 ល្ងាចហើយថ្ងៃនៅតែក្រហមឆ្អៅមកដល់រៀបចំសាតេខ្ញុំអត់បានទិញទេដោយសារតែមាននៅនឹងផ្ទះស្រាប់ប៉ុន្តែបើតម្លៃមួយកញ្ចប់ដូចជា 1000 រៀលបកសាឡាត់ចាត់រៀបចំយកទៅលាងទឹកឲ្យស្អាតស្លឹកក្រូចសើចបេះយកក្រដុងចេញចំពោះបងប្អូនដាក់ទាំងអស់ក៏បានដែរតែបើបេះវាតូចល្មមល្អមើលជាងខ្ទឹមសហាន់ជាចំណិតស្ដើងខ្ទឹមក្រហមក៏ដូចគ្នាដែររំដេងចាត់ជាចំណិតស្ដើងក៏បានដំឲ្យតួក៏បានគល់ស្លឹកគ្រៃខ្ញុំអត់ដំទេហាន់បញ្ឆិតប្រវែងប្រហែលមួយថ្នាំងដៃតែបើបងប្អូនចូលចិត្តញ៉ាំគល់ស្លឹកគ្រៃហាន់ឲ្យស្ដើងដាក់ទៅញ៉ាំបានហើយចុងក្រោយហាន់សាច់គោបងប្អូនសាច់គោត្រូវរើសយកសាច់ដែលផុយទៅឆ្ងាញ់សាច់ស្រួយក៏បានសាច់ច្រឡកក៏បានហើយហាន់ឲ្យស្ដើងបន្ទះរាងធំបន្តិចដោយសារតែពេលឆ្អិនសាច់គោរួមតូចហាន់រួចហើយដាក់ចូលទៅក្នុងចានជាមួយគ្រឿងតែម្ដងពេលនេះយើងមកចាត់ការអង្ក្រងវិញចាក់ទឹកក្តៅដែលដាំពុះហុយចូលបងប្អូនអង្ក្រងខ្ញុំស្រុះទឹកក្តៅ 2 ទៅ 3 ដងដើម្បីធានាថាស្អាតព្រោះពេលដែលយើងយកទៅចម្អិនជាមួយសាច់គោរយៈពេលខ្លីដែរអញ្ចឹងយើងត្រូវធ្វើឲ្យស្អាតឲ្យហើយស្រុះរួចហើយដាក់ចូលក្នុងចានជាមួយនឹងសាច់គោថែមអំបិលម្សៅស៊ុបទឹកត្រីអំពិលទុំយើងដាក់ថែមបន្តិចបន្តួចទេបងប្អូនដោយសារតែអង្ក្រងរបស់យើងជូរដែរហើយចំណែកឯជាតិផ្អែមខ្ញុំអត់ប្រើស្ករទេប្រើទឹកដោះគោខាប់ជំនួសព្រោះវាឈ្ងុយជាងបន្ទាប់មកច្របល់ឲ្យសព្វបងប្អូនគ្រឿងផ្សំទាំងអស់ដាក់ស្មានតាមសាច់ដែលយើងយកមកប្រើនិងចំណង់ចំណូលចិត្តរបស់បងប្អូនច្របល់ឲ្យសព្វរហូតដល់គិតថាចូលជាតិល្អហើយថែមម្ទេសចូលមើលទៅរាងច្រើនដែរតែពេលដែលឆ្អិនស្វិតអស់ច្របល់ម្ដងទៀតចាក់ទឹកដោះគោឆាវចូលបងប្អូនត្រង់កន្លែងនេះបងប្អូនប្រើខ្ទិះដូងក៏បានដែរឆ្ងាញ់ម្យ៉ាងម្នាក់ភ្លេចឲ្យឆឹងបងប្អូនប៊ីភ្លេចដាក់សាតេកុំអីបានរសជាតិថ្មីបដ ாய் ច្របល់សព្វហើយដាក់ចូលក្នុងឆ្នាំងរើសយករាងក្រាស់បន្តិចដើម្បីលើកយកមកញ៉ាំនៅក្តៅងុំបានយូរបងប្អូនចំពោះខ្ញុំរើសយកប្រើឆ្នាំងបែបនេះព្រោះងាយស្រួលក្នុងការថែមថយរសជាតិផងហើយមិនពិបាករកផងចំពោះបងប្អូនខ្ចប់ក្រដាសអាលុយមីញ៉ូមឬក៏ស្លឹកចេកអាំងក៏បានដែរឲ្យតែស្រួលសង្កត់តិចគ្របទុករយៈពេលពី10ទៅ15នាទីដើម្បីឲ្យចូលជាតិល្អការចម្អិនក៏មិនឲ្យយូរដែរបងប្អូនប្រហែល15នាទីមើលតែសាច់គោរាងឆ្អិនល្មមហើយភ្លក់មើលថែមថយរសជាតិបើពេញចិត្តហើយបិទភ្លើងជាការស្រេចមើលពេញចិត្តអត់បងប្អូនចង់សាអត់ឆ្ងាញ់ណាស់រសជាតិជូរផ្អែមប្រៃហឹរខ្ទិះយកសាឡាត់ស្រួយមកខ្ចប់ញ៉ាំដឹងតែពេញចិត្តហ្មងអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលមកទស្សនាវីដេអូខ្ញុំតាំងពីដើមរហូតដល់ចប់កុំភ្លេចណាជួយ like ជួយ share ចំពោះអ្នកថ្មីជួយចុច follow page My Kitchen ម្នាក់មួយផងខ្ញុំនឹងមានវីដេអូថ្មីបន្តទៀតដែលបរិយាយពីការធ្វើម្ហូបដើរផ្សារនិងការកម្សាន្តតាមរមណីយដ្ឋាននានាអរគុណជម្រាបលា